សត្វភក23ប្រភេទដែលអ្នកមិនធ្លាប់បានឃើញពីមុនមកពួកវាប្រៀបបានទៅនឹងសត្វមកពីភពផ្សេងផងដែរ Albinism គឺជាការកង្វះ melanin ពីកំណើតដែលនាំឲ្យមានការខ្វះពណ៌នៅក្នុងស្បែករោមនិងភ្នែកផងដែរចំពោះមនុស្សវិញមានទីរក់ alkaline ភក់ដែលម្នាក់នៅក្នុងចំណោមទីរក់ទើបតែកើត20លាននាក់ចម្លែកនៅក្នុងទ្វីបអាហ្វ្រិកភាគខាងត្បូងនៃវាលខ្សាច់សារ៉ាដែលពួកគេបានកើតជំងឺនេះជាញឹកញាប់វាគួរចាប់អារម្មណ៍ផងដែរដែលមិនត្រឹមតែមនុស្សអាចសត្វអាល់ប៊ីនទេសត្វក៏អាចជាអាល់ហ្វេរីដែរវាប្រហែលជាមិនងាយស្រួលនៅក្នុងការក្លាយជាសត្វខ្លាពណ៌សឬមួយក៏ស្វាពណ៌សឬសត្វជីរ៉ាហ្វេនៅក្នុងពិភពព្រៃនោះទេនៅក្នុងក្រុមអ្នកស្រាវជ្រាវក៏បានរកឃើញសត្វពួក23ក្បាលដែលកម្របានឃើញដូច្នេះហើយនេះគឺជាឱកាសរបស់អ្នកដើម្បីឃើញពួកគេ